មកជាកញ្ចប់បេក្ខជនគីសាវិនសមត្ថភាពពូកែច្រៀងបានគ្រប់ទម្រង់ភ្លេងការស្មូតនិងមហោរីគណៈកម្មការបញ្ចិតខ្លាំងនៅរាត្រីថ្ងៃទី 26 ខែកក្កដាឆ្នាំ 2021កម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកកម្ពុជាអាយដលរដូវកាលទី 5 បានចាប់ផ្ដើមដំណើរការប្រឡងប្រជែងហើយដែលពេលនេះកម្មវិធីក៏បានឈានដល់វគ្គចែកអូឌីសិនសប្ដាទី 1ហើយ ក្នុងសប្ដាទី 1នៃកម្មវិធី Cambodian Idol រដូវកាលទី 5វគ្គចែកអូឌីសិននេះចាប់បានធ្វើឲ្យមហាជនអ្នកគាំទ្រវិស័យចម្រៀងចាប់អារម្មណ៍ខ្លាំងជាមួយនឹងការបង្ហាញខ្លួនក៏ដូចជាសមត្ថភាពរបស់បេក្ខភាពប៉ុន្មានរូបសុទ្ធសឹងតែមានចំណុចខ្លាំងបកស្រាយចម្រៀងតែកចិត្តគណៈកម្មការនិងអាចទៅវគ្គបន្តទៀត ក្នុងកម្មវិធីចាចអូឌីសិនយកមិញនេះក្នុងចំណោមបេក្ខជនដែលបានបង្ហាញសមត្ថភាពនោះបេក្ខជនមួយរូបអ្នកបាត់ដំបងគឺឈ្មោះគីសាវិនចាបានធ្វើឲ្យមហាជនផ្ទុះការសរសើរខ្លាំងចំពោះសមត្ថភាពបកស្រាយចម្រៀងរបស់លោកបានច្រើនទម្រង់ក្នុងនោះគីសាវិនបានលើកយកបទអនអើយស្រីអនដើម្បីបង្ហាញសមត្ថភាពដល់គណៈកម្មការព្រមទាំងបានច្រៀងចាបាត់ច្រើនទម្រង់ ចាំមានទាំងភ្លេងការស្មូតនិងមហោរីពីរោះព្រឺសម្បល់ខ្លាំងដែលលោកបានឆក់ចិត្តគណៈកម្មការទាំង 4 ចារូបបញ្ចិតនិងសរសើរខ្លាំងដែលទទួលបានសញ្ញាបត្រមាសពីគណៈកម្មការ 4 សញ្ញាបត្រឆ្លងទៅកាន់វគ្គបន្តផងដែរ